គាថាសំស្ក្រឹតទី12 សរបទុរចនយោរមស្យេវរំសរពោអ្នកទុរចនសសរពោដសតិកាលេនៈទុរចនស្ទុបដេបដេ ក្នុងចំណោមពស់និងទុរជន ថ្លឹងថ្លែងគិតគុណតាមដំណើរពស់និងទុរជនពស់គ្រាន់បើ គឺពស់ប្រសើរជាងទុរជន ព្រោះវាចឹកយើងតែម្ដងម្កាល ចៃដន្យបណ្ដាលឲ្យទុក្ខធ្ងន់ ឯពាលសាមានជាទុរជន នាំទុក្ខទោសធ្ងន់គ្រប់ជំហាន គាថាសំស្ក្រឹតទី12 សរបទុរចនយោរមស្យេវរំសរពោអ្នកទុរចនំសរបោដសតិកាលេនៈទុរចនស្ទុបដេបដេ ក្នុងចំណោមពស់និងទុរជន ថ្លឹងថ្លែងគិតគុណតាមដំណើរពស់និងទុរជនពស់គ្រាន់បើ គឺពស់ប្រសើរជាងទុរជន ព្រោះវាចឹកយើងតែម្ដងម្កាល ចៃដន្យបណ្ដាលឲ្យទុក្ខធ្ងន់ ឯពាលសាមានជាទុរជន នាំទុក្ខទោសធ្ងន់គ្រប់ជំហាន។